Hello. ចាស់ហើយគណៈពេលនេះផងដែរស្ថានីយ៍វិទ្យុ Town FM 102.25 MHz នៅក្នុងកម្មវិធីវិបត្តិនៅក្នុងដួងចិត្តសូមទទួលប្រិមត្តចំនួនមួយរូបទៀតអាឡូជម្រាបសួរជម្រាបសួរចាស់តើបងអូនខលចូលរួមបងអូនមានវិបត្តិអ្វីដែរបងអូនបាទកាប់តើខ្ញុំមានមិត្តស្រីជាទីស្រឡាញ់ម្នាក់រាល់ឆ្នាំខ្ញុំតែងតែធ្វើគូកណាដាក់នាងតែនៅក្នុងឆ្នាំនេះដោយសារតែខ្ញុំចង់ឲ្យនាងរំភើបចង់ឲ្យនាងភ្ញាក់ផ្អើលប៉ុន្តែផ្ទុយទៅវិញបែរជាខ្ញុំត្រូវបាត់បង់នាងទៅវិញបងចិត្តដល់ថ្ងៃគូកណាខ្ញុំទៀតហើយចង់ដឹងដល់ហើយនាងបងឯងមានអីសប្រាយខ្ញុំទៀតចង់ណាចាំបានអីចង់ឃើញបងឯងប្រឡងហើយផ្ញើបទចម្រៀងឲ្យខ្ញុំមិនដឹងអូតាបងធ្វើឲ្យនាងរូបភើបដល់វិធីណារហូតដល់បាត់បង់នាងអញ្ចឹងបងបាទខ្ញុំបានពឹងមិត្តភក្តិរបស់ខ្ញុំមកជួយបងពេលជួបបងកាលណាអីលើមិនចង់ស្នេហាត្រូវឈឺចាប់ហើយគឺជាកំហុសអូនធ្វើឲ្យបងឈឺចាប់អិនស្បាយអូនមិនសងសំឡើយធ្វើខុសនឹងថ្លៃចង់ត្រឡប់នឹងដែរក៏ប៉ុន្តែត្រឡប់មិនបានរឿងដែលមិននឹកស្មានគឺអូនមានថ្មីពេលដែលនឹកឃើញបងតែងតែលួចខលទៅរកផ្លៃលឺរៀងរៀងធូនប្រាប់ណីបងនៅស្មោះស្ដាប់រៀងរៀងធូនភ្នែកអូនក៏ហូរស្រង់ចុងចំរៀងនៃស្មងរបងប្រពើទូអូនខំប៉ុនណាក៏បងចិនតុងថាអូនត្រូវហើយទៀមទារូនៅក្បែរអូនថ្ងៃមួយស្តាប់រៀងរៀងធូនបងបែដងអូនអើណិតបងនៅហើយចង់ឲ្យបងផ្លឹងឈប់គិតឈប់ព្រួយនៅលើផែនដីនេះមិនមែនមានតែរូបអូនមួយកាត់ចិត្តហើយឈប់ព្រួយអូនច្រឡំខំហើយyeah
វេទនាមានការរៀបចំកម្មវិធីរបស់យើងបាទខ្ញុំមកទីនេះជាក្រុមសាស្ត្រាចារ្យខ្ញុំនឹងជួយស្វែងរកដំណាខំបានទេហើយមកនិយាយអរគុណដែលជួយតាមតែបាទស្តាប់រៀងរៀងធូនដងកំភ្នែកអូនក៏ហូរស្រងចុងចុងរៀងនៃស្មងរបងប្រពើទូអូនខំប៉ុនណាក៏បងចិត្តទុំធំអូនត្រូវហើយទៀមទារួននៅក្បែរអូនថ្ងៃមួយស្ដាប់រៀងរៀងធូនបងដល់ហើយបានអេហើយចង់ឲ្យបងផ្លាំងឈប់គិតឈប់ព្រួយលើលើផែនដីនេះមិនមែនមានតែរូបអូនមួយកាត់ចិត្តឲ្យឈប់ព្រួយអូនជ្រុលខំហើយកាត់ចិត្តឲ្យឈប់ព្រួយចុះណាចាំបានអីចង់ឃើញមកឯងប្រឡងហើយផ្ញើប័ណ្ណចម្រៀងឲ្យខ្ញុំមានរឿងចង់ឯងជួយបានតាអូខេណាមិត្តភក្តិបងឯងស៊ីដាច់សង្សារបងឯងបាទបងឥឡូវគេស្រឡាញ់គ្នាហើយអូខេអញ្ចឹងជាចុងក្រោយតាបងមានពាក្យពេចន៍អ្វីដើម្បីផ្ដាំផ្ញើជាចុងក្រោយចាស់សូមជឿបាទបងជាចុងក្រោយខ្ញុំគាត់តែចង់ប្រាប់គេថាទោះបីជានាងធ្វើខុសជាមួយខ្ញុំយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែស្រឡាញ់នៅតែអនុគ្រោះបេះដូងខ្ញុំនៅតែមាននាងរហូតអូខេអូនចាស់តើមានអីទៀតទេបាទបងអស់ហើយចាអរគុណច្រើនបងអូនបងសង្ឃឹមថាមិត្តស្រីរបស់បងអូននឹងវិលត្រឡប់មករកបងអូនវិញណាអរគុណជម្រាបលាបងប្រុសបាទជម្រាបលាបងនិយាយចាត្រឡប់មកវិញហើយជាមួយនឹងស្ថានីយ៍វិទ្យុ Town FM 102.25 MHz ចាកម្មវិធីវិបត្តិនៅក្នុងដួងចិត្តចាគណៈនេះផងដែរសូមជួបជាមួយនឹងប្រិមិត្តដែលគាត់ធ្លាប់ចូលរួមកាលពីថ្ងៃមុនចាឥឡូវនេះគឺគាត់ចូលខ្លួនមកបកស្រាយរឿងពិតរបស់គាត់ម្ដងទៀតចាអាឡូជម្រាបសួរបងអូនបាទជម្រាបសួរបងចាយ៉ាងណាហើយស្នេហារបស់បងអូនមានធ្លាប់បានជួបគ្នាដែរទេបងមិនបងខ្ញុំបានជួបគ្នាថ្ងៃមួយដែលមានហេតុការណ៍ក្រោយនឹងគ្រោះថ្នាក់ហើយពេលនឹងខ្ញុំបានជួយនាងបងមានរិងរិងធូនភាក្តី
បើសិនព្រីខ្ញុំអត់ឃើញមកឯងទៀតទេខលមកនឹងលឺយល់ចិត្តដែរបងរងចាំទាំងព្រៃអូនហោពេលសោរីងរីងធូរបងចិត្តធ្លាប់តាសើមកឯឡើយប្រែមកជាសងថ្លាថ្ងៃនេះអូនមកត្រឡប់ក្រុមអនុសាអូនថាលិខបងចង់ដើរកាន់ដៃនាំអូនទៅផុតពីផ្លែគេរីងរីងខូនស្មោស្នេហ៍នៅតែចងចាំនៅតែចងក្រងសន្យាណាអូនអូនឡើយបែកគ្នាពីបងយ៉ាស្មោះបងរៀងរហូតទៅចាតានេះបាននិយាយអ្វីជាមួយបងអូនដែរនៅពេលដែលបងអូនបានជួយនាងអញ្ចឹងនៅពេលដែលខ្ញុំដឹងខ្លួនខ្ញុំបានឃើញនាងនៅជាមួយនឹងមិត្តភក្តិរបស់ខ្ញុំមកទៅហើយហ្មងហើយខ្ញុំក៏បានចាក់ចែងពីទីនោះ Hello ជំរាបសួរបងអូនហើយយ៉ាងណាទៅហើយស្នេហារបស់បងអូនបាទបងខ្ញុំត្រូវគ្នាមួយសង្សារខ្ញុំវិញបងអូនចាំបងបានជួបគ្នាវិញហើយអញ្ចឹងបងក៏សូមអបអរសាទរជាមួយនឹងស្នេហារបស់បងផងណាបាទអរគុណបងអរគុណដល់ស្ថានីយ៍វិទ្យុ Town 102.25 អរគុណដល់កម្មវិធីវិបត្តិក្នុងដួងចិត្តបានផ្ដល់ឱកាសឲ្យខ្ញុំបានបកស្រាយនៅរឿងរ៉ាវពិតរបស់ខ្ញុំអរគុណជំរាបលាបងប្រុសបាទជំរាបលាបង